ហើយចាំសំមិនសម្ដេចក៏បានប្រតិកម្មខ្លះដែរពាក់ព័ន្ធទៅនឹងខ្សែទីខេមបូឌីដេលីនេះសារព័ត៌មានកម្ពុជាដេលីនេះដែរមួយថ្ងៃមួយថ្ងៃស៊ីឈ្នួលបរទេសបំពុលប្រទេសខ្មែរបំពុលពេញទឹកពេញដីផ្សាយព័ត៌មានអត់ទឹកច្រើនបាទជាពិសេសពាក់ព័ន្ធទៅនឹងការចោទប្រកាន់ទៅលើលោកជំទាវប្រចាំនីថារត់ការឲ្យអគ្គនាយកគយឯកឧត្តមអគ្គនាយកគយនោះពជាដល់ឆ្នាំ2028អីណាដែលជាការធ្វើផ្ទុយទៅនឹងសម្ដេចដេជោដែលឲ្យតាមឆ្នាំ2025អីណាលក្ខណៈដាក់ចឹងទៅតែធៀបពិតជាក់ស្ដែងឯកឧត្តមគុណញឹមគឺត្រូវបានឯកឧត្តមរដ្ឋត្រីសុខរំភពស្នើសុំពជារហូតដល់ឆ្នាំ2028តាំងពីចុងឆ្នាំ2022ម្លេះមានន័យថាមុនបោះឆ្នោតទៅទៀតអញ្ចឹងសម្ដេចដេជោកាលនោះជានាយករដ្ឋមន្ត្រីបានឯកភាពឲ្យអាដាមគុណញឹមបន្តការគ្រប់គ្រងដឹកនាំកែតម្រង់អគ្គនាយកឋានគយនឹងរដ្ឋកោរហូតដល់ឆ្នាំចុងឆ្នាំ2បំណាច់ឆ្នាំ2028បាទអញ្ចឹង Cambodia Daily ផ្សាយអត់មានមូលដ្ឋានអីទាំងអស់អញ្ចឹងពេលដែលយើងយកឯកសារផុសតាមយកមកបង្ហាញមកដល់ម៉ោងនេះដូចជាអត់តានហ៊ានតវ៉ាអត់ហ៊ានឆ្លើយបំភ្លឺផងអញ្ចឹងយើងធ្វើថាយើងធ្វើអ្នកកសែតយ៉ាងម៉េចបើយើងផ្សាយបំពុលផ្សាយមិនទឹកដល់ពេលគេបំភ្លឺគេបង្ហាញផុសតាំងយើងអត់ទទួលអាហ្នឹងតើយើងជាអ្នកកសែតអីខ្ញុំមិនចង់និយាយពាក្យអសរោះមិនចង់និយាយពាក្យអាក្រក់ទេពីព្រោះ The Cambodia Daily ដែលគ្រប់គ្រងដោយបុគ្គលតាំងសារដានេះខ្ញុំជឿចែកហើយខ្ញុំពេលខ្លះខ្ញុំខំខ្ញុំព្រមបានខ្ញុំឆែវឆាវពេកខ្ញុំធ្លាប់ដល់គម្រាមតាមអាដេញ Messenger តិចនោះប៉ុន្តែនឹកឃើញថាឥឡូវធ្វើម៉េចបើចរិតគ្នាស៊ីឈ្នួលបរទេសនិយាយអាក្រក់ពីប្រទេសយើងទៅបីយើងធ្វើល្អយ៉ាងណាក៏គេនិយាយអាក្រក់ដែរអាហ្នឹងវាជាមុខរបររបស់គេគេនិយាយដោបាយណាដោយតាំងសារដានគាត់និយាយដោបាយបើគាត់មិននិយាយទេគេផ្ដាច់បាយគេផ្ដាច់ឆ្អឹងគេផ្ដាច់ប្រហូបគេផ្ដាច់ស្បៀងគាត់អត់បានអីរស់ទេណាអញ្ចឹងវាពិបាកបន្ទោសគាត់ដែរបាទពួកគាត់យ៉ាងអត់ទេគាត់ដូចជាឆ្កែបំរើព្រោះបំរើឲ្យពួកបរទេសចឹងណាដូចពួកបរទេសចឹងហើយបងប្អូនក្នុងស្រុកមិនមែនខ្ញុំថៃមណៈចេះតែលើកតម្កើងតសើអីទេព្រោះខ្ញុំអត់និយាយតសើមនុស្សទេបងប្អូនស្គាល់ហើយនៅក្នុងសង្គម Facebook នេះពាក់ព័ន្ធនឹងលោកជំទាវប្រចាំមនីហៅគាត់លោកជំទាវចឹងគាត់រហ័យទៅណាគាត់ថាហៅគាត់ប្អូនស្រីហៅគាត់អីទៅគាត់មិនចង់ឮអាពាក្យជំទាវអីចឹងចឹងទេខ្ញុំធ្លាប់បានកិត្តិយសការចូលរួមអរិញហៅថាដើរធ្វើសកម្មភាពមនុស្សធម៌ណាបាទក៏ដូចជាការទៅសួរសុខទួងកងតបតាមព្រំដែនទៅចែកអំណោយគ្រួសារកងតបណាទៅចែកអណ្ដូងទឹកដែលជាមូលនិធិរបស់អរិញលោកតាហ៊ុននាងណាតាមអដែងទូតសឹងអាទូតទាំងប្រទេសគឺលោកជំទាវប្រចាំមនីអាចនិយាយបានថាគឺជាសភាពនារីឬផ្សារអរំទុំណាមិនចេះឆ្មើងឆ្មៃសំបីតែសម្លៀកបំពាក់ក៏ស្លៀកតែធម្មតាធម្មតាហាងក៏មិនតឹងចូលផងទៅធ្វើការមនុស្សធម៌ចាប់ត្រឡប់មកវិញណាក៏ថាអស់ក្រុមការងារបងប្អូនយើងទាញអដែងតង់មកដាក់ក្រាលខ្វល់ក្រុមដើមឈើហ្នឹងហូបបាយកញ្ចប់ដូចតែយើងដូចតែគ្នាទាំងអស់ណាបាទអានឹងជីវិតសាមញ្ញគាត់អញ្ចឹងទៅមិនអាទាំងអស់ហ្នឹងឯងតែឆក់យកបេះដូងប្រជាជនឆក់យកបេះដូងពួកខ្ញុំអីនេះដែលត្រូវតែគាំទ្រគាត់នេះបាទគាត់ល្អល្អពោះបាទមិនមែនខ្ញុំចេះតែសរសើរអត់មាននេះទេខ្ញុំដើរនិយាយអស់ខ្ញុំស្គាល់ជាង10ឆ្នាំហើយគឺគាត់ល្អណាស់មិនដែលចេះមានរឿងអាស្រ័យមិនដែលចេះនិយាយចំទៅនិយាយថាខ្ញុំអួតយើងមើលសម័យកូវីដតកូនម្ដងជួបផងដើម្បីអីដើម្បីមករួមចំណែកជួយជួយអ្នកជំងឺនេះជាមួយនឹងបងប្អូនគ្រូពេទ្យធីតានេះរួមជាមួយរាជរដ្ឋាភិបាលជាមួយគ្រូពេទ្យណាអត់មានពេលសម្រាប់អត់មានពេលជួបកូនផងបាទគឺគាត់ខំណាស់ហើយ
មួយទៀតពាក់ព័ន្ធនឹងការងាររបស់សម្ដេចធិបតីក៏លោកជំទាវមិនដែលលោកលន់មិនដែលអន្តរាគមមិនដែលជ្រៀតជ្រែកទៅលើការងាររបស់អតីតស្វាមីទេលោកជំទាវគាត់ធ្វើតែការងារគាត់គឺការងារសង្គមនិងការងារមនុស្សធម៌នឹងការងារពាក់ព័ន្ធនឹងក្រុមគ្រូពេទ្យស្ម័គ្រចិត្តអីចឹងទៅការងារស្អីក្រុមកាយរិទ្ធអីចឹងទៅគាត់អត់មានពាក់ព័ន្ធមកជ្រៀតជ្រែកហ៎មកសុំមកអន្តរាគមប្រាប់ប្តីស្វាមីគាត់ថាឥឡូវសុំតែងតាំងនេះសុំដាក់នេះសុំដកនេះអត់មានសោះបាទគឺអត់ដែលមានទេបាទគឺគាត់ល្អណាស់លោកជំទាវល្អណាស់ហើយដល់តែពេលបុគ្គលថោកទាបតាំងសរដាមកចោតប្រកាន់ឆៅឆៅអញ្ចឹងឃើញឥឡូវឃើញបងប្អូនក្រោកឈរកងត្រោភ្លុកទឹកភ្លុកដីអាហ្នឹងដោយសារអីបុណ្យរបស់លោកជំទាវអំពើល្អរបស់លោកជំទាវកាយវិការទន់ភ្លន់សុភាពរៀបសារបស់លោកជំទាវនេះឯងដែលធ្វើឲ្យបងប្អូនគាំទ្រពេញទឹកពេញដីហ្នឹងបាទលោកជំទាវមិនបាច់ទាំងប្រហោះសាឆ្លើយតបផងគឺបងប្អូនយើងអ្នកគាំទ្រអ្នកគ្រប់ស្រឡាញ់ហ្នឹងការពារភ្លុកទឹកភ្លុកដីរួចទៅហើយដល់អញ្ចឹងសួរកាំងសារដាវាមិនវាថោមានធ្វើព័ត៌មានមិនប៉ិតព័ត៌មានខ្លាំងខ្លាយឥឡូវនេះយើងបញ្ចេញព័ត៌មានប៉ិតទៅអត់ហ៊ានសាយទៀតសុំណាណែធ្លាប់យកអាមុំលោកមុំអសនីនេះយកទៅឲ្យជេរឲ្យចោតឲ្យលៀបពណ៌តាមអំពើចិត្តសុំតែខ្ញុំហ្នឹងក៏គាត់ធ្លាប់តាមសារដានឹងឲ្យមុំអសនីនឹងចោតថាខ្ញុំចេះខ្ញុំចុះចោតគេគ្រប់គ្នាគឺតាំងសារដានឹងគឺជាមេកំណត់បាទមេកំណត់បង្កើតឲ្យមានគេហៅថាការចោតប្រកាន់មួយបង្កើតមកលើបុគ្គលទាំងឡាយណាដែលគ្រប់គ្រងប្រជាជនគ្រប់គ្រងរដ្ឋាភិបាលបាទឥឡូវអស់លះធ្វើយូរយូរទៅអ្នកនៅខាងប្រឆាំងគេរត់មកនៅជាមួយរដ្ឋាភិបាលអស់ហើយវាអត់មានស្អីតទៅទៀតទេបាទហ្នឹងហើយអញ្ចឹងទេពាក់ព័ន្ធទៅនឹងរឿងហ្នឹងខ្ញុំបដិញ្ញាសូមនិយាយប៉ុណ្្នឹងហើយឥឡូវនេះខ្ញុំមកចូលដល់រឿងសំស៊ីបន្តិចសំស៊ីនេះមនុស្សគេឡើងនិយាយរហើយប៉ុន្តែគាត់ប្រឹងព្យាយាមធ្វើគ្រប់បែបយ៉ាងដើម្បីឲ្យគេនិយាយពីឈ្មោះគាត់បាទមួយថ្ងៃហើយមួយថ្ងៃទៀតហើយប្រហែលថ្ងៃហ្នឹងគាត់ក្តៅក្រហាយខ្លាំងណាស់ក្តៅក្រហាយរឿងប្រជិកដែលគេហៅថាប្រជិកហ្វូណនដេជោដែលជាគម្រោងរបស់រដ្ឋាភិបាលនេះធ្វើផ្លូវទឹកសម្រាប់សេដ្ឋកិច្ចសម្រាប់ដោះដូរពាណិជ្ជកម្មសម្រាប់ផលប្រយោជន៍ប្រជាជនយើងនេះឥឡូវនេះសំរៀងស៊ីកំពុងតែគប់ខិតគ្នាសហការគ្នាជាមួយយួនខ្ញុំនិយាយយួនដល់ផងតែខ្ញុំខ្ជិលនិយាយវៀតណាមភាសាល្អហើយណានិយាយជាមួយយួនសំរៀងស៊ីកំពុងសហការជាមួយយួនដើម្បីប្រឆាំងជាមួយរដ្ឋាភិបាលកម្ពុជាលើគម្រោងប្រជាធិបតេយ្យណតជូគឺធ្វើយ៉ាងណាប្រឆាំងកម្អោយគម្រោងប្រជាធិបតេយ្យនេះលឹកចេញជារូបរាងណាគេយល់ឡេះណាដូចគ្នាអញ្ចឹងយួនចោតថាអានឹងប៉ះពាល់បរិស្ថានប្រជាធិបតេយ្យនឹងដល់ទន្លេមេគង្គអូវាជាច្រកផ្លូវហ្នឹងសម្រាប់បំរើឲ្យការចរាចរតទៅហ៊ានចិនឯណាហូហាយទាំងមកគឺសំរងស៊ីហើយយួននិយាយភាសាតែមួយបាទនិយាយភាសាតែមួយអញ្ចឹងហើយបានយើងប្រជាជនយើងគោះចិត្តបាទហើយខ្ញុំនិយាយច្រើនលើកច្រើនសោះហើយថ្ងៃនេះខ្ញុំចេញមកនិយាយទៀតដោយសារជនក្បត់ចិត្តសំរងស៊ីហ្នឹងគាត់ទៅបំភ្លៃការពិតថាយ៉ាងម៉េចខាងរដ្ឋាភិបាលតិចទៀតប្រកាសរំសាយគម្រោងព្រះជីកហ្នឹងណាបាទដោយសារអញ្ចេះដោយសារអញ្ចោះបាទយើងអត់ជីកគេថាយើងអត់ធ្វើដល់យើងធ្វើគេថាយើងបំរើឲ្យផលប្រយោជន៍ចិនឥឡូវនេះសំរងស៊ីហើយយួនហ្នឹងគេត្រូវគ្នាបាទគេត្រូវគ្នា
ប៉ុន្តែសរុបមកវិញខ្ញុំចង់ឆ្លើយថាម៉ោងនេះរាជរដ្ឋាភិបាលគឺនៅតែបន្តឆន្ទៈមោះមុតក្នុងការអនុវត្តគម្រោងព្រះរាជនេះហ្វូណនដេជោនេះតទៅមកទៀតទៅតាមពេលវេលានិងការវិភាគដែលបានកំណត់អាចនឹងចុងឆ្នាំ2024ឬដើមឆ្នាំ2025ណាព្រោះយ៉ាងណាដើម្បីយើងមានផ្លូវជីកតើខ្លួនឯងរាល់ថ្ងៃយើងដឹកតំណែងអីមួយចំនួនធំគឺឆ្លងកាត់តាមប្រទេសវៀតណាមកំពុងផែចូលផែនៅវៀតណាមហើយបានចេញពីវៀតណាមមកយើងចុះឥឡូវបើយើងមានផ្លូវរបស់យើងយើងចាំបាច់ទៅវៀតណាមធ្វើអីណាអញ្ចឹងគ្រប់សកម្មភាពអភិវឌ្ឍប្រទេសជាតិយើងឲ្យតែបាត់បង់ផលប្រយោជន៍យួនផលប្រយោជន៍វៀតណាមនេះគេរករឿងហើយគេថាយើងចេះគេថាយើងធ្វើមើលតែប្រទេសខ្មែរហ្នឹងណានៅក្រោមអាណានិគមយួនអញ្ចឹងយួនល្មមហើយល្មមបកថយឲ្យឆ្ងាយពីកម្ពុជាណាកម្ពុជាជីកព្រែកនេះនៅក្នុងប្រទេសកម្ពុជាទេណាលោកឯងថាប៉ះពាល់បរិស្ថានប៉ះពាល់ទន្លេមេគង្គអស់លោកឯងនាំគ្នាធ្វើអគិសនីធ្វើស្អីពេញទឹកពេញដីពេញប្រទេសពួកលោកឯងមិនលោកឯងថាមិនប៉ះពាល់ទេហើយឲ្យតែខ្មែរធ្វើនៅឯណានេះខេត្តកណ្ដាលនេះចេញពីអដែងដៃទន្លេវស័កចេញពីទន្លេវស័កទៅនេះទន្លេវស័កក្រោមនេះវាមានពាក់ព័ន្ធអីជាមួយយួនហ្នឹងណាហើយចង់យកអដែងយួនហ្នឹងមកគ្របយួនហ្នឹងចង់មកគ្របកណ្ដប់បញ្ជាខ្មែរទៀតអីល្មមហើយឲ្យចេះគោរពអធិបតេយ្យភាពរបស់ប្រទេសគេផងហើយប្រទេសខ្ញុំនេះកម្ពុជានេះអ្នកដឹកនាំខ្ញុំទាំងសម្ដេចនាយកប្រធានប្រតិភិទាំងសម្ដេចអធិបតីនាយករដ្ឋមន្ត្រីទាំងមន្ត្រីបច្ចេកទេសណាអៃដាមឧបសុនចន្ទថលបានធ្វើការបកស្រាយបញ្យលណាទាំងទឹកភាពបច្ចេកទេសបរិស្ថានណាស្អីស្អីគ្រប់បែបយ៉ាងអស់ហើយផលប៉ះពាល់អីគឺអត់មានអីទេតែអស់លោកឯងយួនឯងនេះចេះថាអញ្ចេះសិថាអញ្ចោះណាមួយថ្ងៃរករឿងខ្មែរមិនខ្លាចខ្មែរមានខ្លាចខ្មែរដកដង្ហើមទៅខ្លួនឯងក្រហើយហើយចង់ឲ្យខ្មែរហ្នឹងមិនទៅខ្ចីដង្ហើមឯងដករហូតទៅថៃបាទវាល្មមហើយគេចេះរស់ខ្លួនគេផងណាលោកវៀតណាមអើយលោកវៀតណាមណាលោកវៀតណាមអញ្ចឹងនេះគេបានបង្ហោះថាបោះបង់ចោលគម្រោងព្រះរាជនេះពេកសំស៊ីខ្ញុំហៅនេះពណ៌ពេញខ្លាំងខ្លាយអញ្ចឹងមិនសមមិញសម្ដេចថាប្រដីលោកបានណែនាំដែរថារួមគ្នាប្រយុទ្ធពណ៌ពេញខ្លាំងខ្លាយអញ្ចឹងយើងត្រូវឆ្លើយតបព្រៀមព្រៀមថានេះពណ៌ពេញខ្លាំងខ្លាយទេសំស៊ីបង្ហោះនេះរដ្ឋាភិបាលអត់មានគម្រោងប្រជុំទេគឺគម្រោងអភិវឌ្ឍនៅតែបន្តសវណ្ណរតនានេះខមមិននេះខមមិនអេមតម្រងលោកឯងត្រូវហើយបើថាយួនមកនៅស្រុកខ្មែរតាមដងទន្លេអាចពេញទន្លេមេគង្គពេញទន្លេវស័កពេញទន្លេសាបនេះហើយលោកឯងមិនថាបរិធានណែអរគុណណាអរគុណណាសវណ្ណរតនាជួយ share ឲ្យមួយផងអេចេះយករឿងអាចយួនពេញទន្លេហ្នឹងអត់ថាខូចបរិធានណាអាចយួននឹងខូចតាយើងមិនចង់និយាយអីអាក្រក់ជាមួយប្រទេសជិតខាងប៉ុន្តែពេលខ្លះវារោរឿងយើងពេញបាទណាយួនមកអាចពេញទន្លេទាំងទន្លេនៅក្នុងប្រទេសខ្មែរនេះលោកឯងមិនកុំថាប៉ះពាល់បរិស្ថានណាហើយតែយើងវាមិនចង់ដូចអៃដាមប៉ាឡេងបណ្ឌិតសុកទូចលើកឡើងអញ្ចឹងយើងមិនចង់រំលឹកត្រឡប់ក្រោយរឿងប្រវត្តិសាស្ត្រទេកុំឲ្យថាយើងវាមុំគ្នាមិនឃើញអញ្ចឹងទេលោកឯងធ្វើអីធ្វើប្រទេសលោកឯងណារដ្ឋាភិបាលប្រទេសខ្ញុំធ្វើអីឲ្យសូមឲ្យគោរពអធិបតេយ្យប្រទេសខ្ញុំផងអីគេធ្វើស្អីនៅលើដីគេសោះឯងកាត់ទុកដៃកាហាយចោយដឹកអើយដោមាធ្វើអីចឹងហ่าកម្ពុជាឯងកម្ពុជាឯងគ្រាយឯង
អឺវៀតណាមវៀតណាមឯងខំតូតចយអើយហ่าនិយាយឲ្យវៀតណាមមកបាត់ពីរបាត់ទៅមែនទេវាវាហួហេតុពេកបាទវាហួហេតុពេកអញ្ចឹងរឿងប្រជិចនេះគឺខ្ញុំនិយាយដដែលគឺទទួលការគ្រប់គ្រងភ្លុកទឹកភ្លុកដីទាំងក្នុងប្រទេសនិងក្រៅប្រទេសហើយរាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្ដេចធិបតីមិនរាថយទេនៅតែបន្តដើម្បីអភិវឌ្ឍដើម្បីអនុវត្តគម្រោងព្រះរាជនេះឲ្យបានសម្រេចតាមបំណងប្រាថ្នាតាំងពីសម្ដេចតេជោហ៊ុនសែននៅជានាយករដ្ឋមន្ត្រីនេះពីព្រោះគម្រោងព្រះរាជនេះគឺជាកំណត់ដូចផ្ដើមដំបូងរបស់សម្ដេចតេជោហ៊ុនសែនកាលដែលសម្ដេចនៅជានាយករដ្ឋមន្ត្រីពីព្រោះសម្ដេចតេជោលោកចង់កសាងផ្លូវទឹកមួយជាសំណងប្រវត្តិសាស្ត្រសម្រាប់ប្រទេសជាតិយើងអញ្ចឹងឥឡូវសម្ដេចទៅដល់ប្រធានព្រឹទ្ធសភាសម្ដេចធិបតីហ៊ុនម៉ាណែតបន្តគ្រប់គ្រងក៏នៅតែបន្តអនុវត្តគម្រោងនឹងដែរអត់មានបោះបង់ទេអញ្ចឹងសំរងស៊ីភូតច្រើនចាញ់អាត្មាណាភូតច្រើនចាញ់អាត្មា